بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله تعالى وبركاته الحمد لله جل وعلا سم بنتا أمبيតន្តាកិយាមតតូចតូចដែលនប៊ីយើងមូហាម៉ាឌុនសល្លោះអាលីវ៉ាសាឡាំបានរំលឹកប្រាប់ហើយដែលវាបាននឹងកំពុងតែកើតឡើងចឹងមានតន្តាកិយាមតខ្លះបានបញ្ចប់ទៅហើយហើយខ្លះនៅកំពុងតែបន្តកើតឡើងចឹងនៅថ្ងៃនេះលោកសូមលើកយកអំពីអ្វីដែលនប៊ីយើងមូហាម៉ាឌុនសល្លោះអាលីវ៉ាសាឡាំបានរំលឹកប្រាប់មួយគឺហ្វិតណាស់القول بخلق القران មានន័យថាក្នុងចំណោមតន្តាកិយាមតដែរនោះគឺភាពចលាចលមួយចំពោះការបង្កើតនៅទ្រឹស្ដីមួយថាកូរានជាមក្លុករបស់អល់ឡោះសុបហានតាលាជាមានន័យថាកូរានជាមក្លុកមិនមែនជាអាហ្សាលីពីកំណើតមកទេចឹងហ្វេទីណាស់នេះគឺកើតឡើងនៅសម័យអបស៊ីយីនមានន័យថាថ្នាក់ដឹកនាំគ្រប់គ្រងតំបន់នោះគឺអបស៊ីយីនហ្នឹងគឺគេហៅថាសម័យកាលមួយអញ្ចឹងមានន័យថាការឡើងធំបំផុតគឺតាក់ទងនឹងអ៊ីម៉ាមអះម៉ាត់អ៊ីប្នូហំបលសម័យនោះគឺថ្នាក់ដឹកនាំប្រទេសពេលនោះគឺគាត់យល់ឃើញថាកូរានជាមក្លុកមិនមែនជាបន្ទូលរបស់អល់ឡោះទេពាក្យពីរនេះគឺខុសគ្នារវាងកូរ៉ានជាមក្លុកមានន័យថាអ្វីដែលអល់ឡោះបង្កើតហើយនឹងកូរ៉ាននេះគឺជាបន្ទូលរបស់អល់ឡោះសុបហានតាជាម្ចាស់គឺអត់មក្លុកទេអញ្ចឹងអ៊ីម៉ាមអះម៉ាត់ជាពិសេសនៅក្នុងមសអាឡាស់នេះគឺអ៊ីម៉ាមអះម៉ាត់ទទួលនៅទីរនកម្មយ៉ាងធ្ងន់ធ្ងរដោយសារអ៊ីម៉ាមអះម៉ាត់រ៉ាហ៊ីម៉ាហ៊ុលឡោះក្នុងចំណោមសមាជិកដែលបដិសេធថាកូរ៉ានមិនមែនមក្លុកទេកូរ៉ានគឺជាអ្វីដែលក្រៅពីមក្លុកមានន័យថាជាបើអល់ឡោះជាម្ចាស់ទ្រង់មិនមែនមក្លុកចឹងពាក្យសម្ដីរបស់អល់ឡោះក៏មិនមែនមក្លុកដែរដោយឡែកថ្នាក់ដឹកនាំនៅសម័យនោះសម័យអាប៊ាស៊ីនេះគឺខលីហ្វាអាប៊ាសដែលគាត់លំអៀងទៅរកការថាកូរ៉ាននេះគឺជាមក្លុកហើយអ្នកណាហើយដែលថាកូរ៉ានមិនមែនមក្លុកគាត់សម្លាប់ចោលមានជាដល់ការសម្លាប់ជាដល់ការចាប់ដាក់គុកគឺមានច្រើនរូបភាពមែនទេអញ្ចឹងពេលនេះជាហ្វិតណាស់មួយធំណាស់មិនមែនជារឿងមួយតូចទេពួកពីរទស្សនៈពីរនេះផ្ទុយគ្នារវាងមួយថាមកក្លុកមួយថាមិនមែនមកក្លុកហើយអ្នកដែលថាមិនមែនមកក្លុកមានន័យថាបើសិនជាចាត់ទុកតែកូរ៉ានមកក្លុកគឺសម្ដីរបស់អល់ឡោះអញ្ចឹងអល់ឡោះក៏មកក្លុកដែរគ្រោះថ្នាក់ណាស់មិនមែនជារឿងមួយធម្មតាទេអញ្ចឹងអ៊ីម៉ាមអះម៉ាត់ត្រូវបានអល់ឡោះសុបហានតាឡាជាម្ចាស់សាក់លបងលោកនៅតកតូននឹងបញ្ហាកូរ៉ានមកក្លុកនេះគឺធ្ងន់ធ្ងរណាស់រហូតដល់ចុងក្រោយគេបានបញ្ជូនអ៊ីម៉ាមអះម៉ាត់នេះទៅជួបថ្នាក់ដឹកនាំកំពូលរបស់ប្រទេសដើម្បីកាត់សេចក្តីមានន័យថាដើម្បីគាត់គេហៅថាវានិឆ័យឬក៏អាចជាតម្លប់របស់ថ្នាក់ដឹកនាំពេលនោះគឺគាត់ធ្វើបាបអ្នកដែលថាកូរ៉ាននឹងមិនមែនមកក្លុកអញ្ចឹងមានន័យថាបើសិនអ៊ីម៉ាមអះម៉ាត់ទៅដល់បានទៅជួបគឺអ៊ីម៉ាមអះម៉ាត់ត្រូវកោតក្រដាស់អល់ឡោះហើយមានន័យថាមរុំបាក់លំម៉ាក់ក្នុងការរួចពីជីវិតណាស់
ប៉ុន្តែការងារអល់ឡោះស៊ុបហានវតាឡាតាក់ទងនឹងអ្នកអ៊ីម៉ានដ៏ពិតប្រាកដទោះបីក្នុងកាលៈទេសៈបែបនេះក៏ដោយដែលជីវិតរបស់គាត់ប្រឈមនឹងសេចក្តីស្លាប់ក៏ដោយក៏គាត់នៅតែបដិសេធថាកូរ៉ានមិនមែនមក្លុកទេព្រោះបើសិនជាថាកូរ៉ានដែលជាបន្ទូលរបស់អល់ឡោះមក្លុកមានន័យថាអល់ឡោះក៏មក្លុកដែរអញ្ចឹងវាធ្ងន់ធ្ងរណាស់បញ្ហានេះអញ្ចឹងអ៊ីម៉ាមអាម៉ាត់ត្រូវបានគេចាប់ដាក់ឃុំឃាំងហើយមានអ្នកដែលមកគេហៅថាមកតតល់ជាមួយនឹងអ៊ីម៉ាមអាម៉ាត់ប៉ុន្តែទៅវាអត់រួចចំពោះថាកូរ៉ានមិនមែនកូរ៉ានមក្លុកនោះគឺទៅអត់រួចលទ្ធផលចុងក្រោយគេបញ្ជូនអ៊ីម៉ាមអាម៉ាត់ពីតំបន់មួយទៅតំបន់មួយដើម្បីទៅទីក្រុងជួបនឹងមេដឹកនាំធំដែលមេដឹកនាំកំពូលនឹងគឺគាត់ឲ្យគេបញ្ជាឲ្យយកអ៊ីម៉ាមអាម៉ាត់ទៅជួបគាត់នាយីសង្ខេបត្រង់ថាពេលដែលស្អែកឡើងអ៊ីម៉ាមអាម៉ាត់ត្រូវទៅដល់តំបន់ដែលត្រូវជួបថ្នាក់ដឹកនាំប្រទេសនៅពេលនោះយប់នឹងគឺអ៊ីម៉ាមអាម៉ាត់បានទៅអើសុំពីអល់ឡោះជាម្ចាស់នៅក្នុងប្រវត្តិបានបង្ហាញថាអ៊ីម៉ាមអាម៉ាត់សុំពីអល់ឡោះជាម្ចាស់សុំកុំឲ្យគាត់ជួបនឹងថ្នាក់ដឹកនាំកំពូលប្រទេសនៅពេលនោះឯងព្រោះគាត់ដឹងថាគាត់មិនរួចជីវិតទេបើជួបអញ្ចឹងការសុំរបស់អល់ឡោះសុំហានតាជាម្ចាស់ទៅជួបអល់ឡោះជាម្ចាស់នេះរបស់អ៊ីម៉ាមអាម៉ាត់នេះគឺមិនខុសបំណងទេអល់ឡោះទទួលយកគ្រាន់តែសុវោះឡើងដំណឹងមកដល់អ៊ីម៉ាមអាម៉ាត់ថាថ្នាក់ដឹកនាំប្រទេសបានស្លាប់បាត់ទៅហើយជាងអ៊ីម៉ាមអាម៉ាត់ត្រូវរួចខ្លួនក្រោយពីត្រូវទណ្ឌកម្មសពបែបយ៉ាងអញ្ចឹងស្ថានភាពនេះគឺជាស្ថានភាពមួយដែលមិនអាចអ៊ីម៉ាមអាម៉ាត់នៅស្ងៀមបានទេអញ្ចឹងកន្លែងហ្នឹងមានអ្នកខ្លះក៏លើកឡើងថាហូគុំបើសិនជាគេចាប់បង្ខំយើងហើយយើងអត់ពេញចិត្តទេមានន័យថាយើងអត់ពេញចិត្តប៉ុន្តែមាត់របស់យើងតាមគេទៅយើងមិនរួចខ្លួនហេតុអីបានជាត្រូវនៅរងចាំឲ្យគេសម្លាប់គេធ្វើបាបអញ្ចឹងហូគុំតែតាក់ទងនឹងបញ្ហាគេចាប់បង្ខំហើយយើងគេហៅថាយើងអត់មានទោសទេកាលណាគេចាប់បង្ខំប៉ុន្តែហេតុអីបានជាអ៊ីម៉ាមអាម៉ាត់លោកអត់ធ្វើនៅចំណុចនេះព្រោះនេះវាមិនមែនជារឿងបុគ្គលរឿងបុគ្គលយើងអាចយើងថាថាយើងសពតនៅអ្វីដែលគេចាប់បង្ខំហើយយើងធ្វើតាមគេប៉ុន្តែចិត្តរបស់យើងយើងអត់ពេញចិត្តទេអានេះជារឿងបុគ្គលប៉ុន្តែរឿងខលគុលកូរ៉ាននេះថាជាមកក្លុកនេះមិនមែនជារឿងបុគ្គលវាជារឿងរបស់អ៊ីស្លាមទាំងមូលប្រសិនបើពេលនោះអ៊ីម៉ាមអាហ្មាត់ព្រមតាមឬក៏លើកទ្រឹស្ដីមកថាអើកូរ៉ានមកក្លុកចុះប៉ុន្តែចិត្តរបស់គាត់មិនពេញចិត្តក៏ដោយក៏ស្លាកស្នាមនេះវាជាប់មកដល់ពេលបច្ចុប្បន្នដែរវាជារឿងទាំងអស់គ្នាចឹងនិយាយថាមិនមែនជារឿងបុគ្គលទេដោយករណីអាប៊ូបកាអ៊ីសិឌីករ៉ាឌីយ៉ាឡោះអានដែលប្រឆាំងជាមួយនឹងអ្នកដែលមិនព្រមចេញសកាត់ក្រត្រោយពីនបីយើងទទួលមរណភាពទៅណានេះមិនមែនជារឿងបុគ្គលទេវាជារឿងសាសនាអ៊ីស្លាមទាំងមូលអញ្ចឹងបានអាប៊ូបកាដាច់ខាតត្រូវតែកម្ចាត់អ្នកណាហើយដែលប្រឆាំងថាមិនព្រមចេញសកាត់នៅពេលដែលខ្លួនគ្រប់លក្ខខណ្ឌហើយនោះដាច់ខាតអត់បានទេអញ្ចឹងហើយបានជាគេលើកឡើងថាសម័យអាប៊ូបកាអ៊ីសិឌីករ៉ាឌីយ៉ាឡោះអានគឺតកតទៅនឹងបញ្ហាប្រឆាំងជាមួយនឹងអ្នកដែលមិនព្រមចេញសកាត់នេះគឺជាប្រវត្តិសាស្ត្រសម្រាប់អ៊ីស្លាមសម័យអ្នកអ៊ីម៉ាមអាម៉ាត់រ៉ហីមហ៊ុលឡោះដែលគាត់ប្រឆាំងចំពោះពាក្យដែលថាកូរ៉ានជាមក្លុកគឺជាប្រវត្តិសាស្ត្រអញ្ចឹងជាសរុបសេចក្តីមកវិញអល់ឡោះបានជួយអ្នកដែលមានអ៊ីម៉ានពិតប្រាកដជំហររឿងប៉ឹងគឺអ៊ីម៉ាមអាម៉ាត់រ៉ហីមហ៊ុលឡោះនេះឯងអញ្ចឹងនេះក៏ជាតន្ទើមួយបង្ហាញប្រាប់ថាគេនឹងដល់ថ្ងៃកិយាម៉ាត់ព្រោះមនុស្សចង់ផ្លាស់ប្ដូរកូរ៉ានឲ្យទៅជារឿងមួយផ្សេងដោយអ្វីដែលពួកយូហូឌីពួកណូសរនីបានផ្លាស់ប្ដូរគម្ពីរអល់កូរ៉ានទៀតដែរចំណុចមួយទៀតដែលតាក់ទងនឹងបញ្ហាតិនដើកិយាម៉ាត់ដែរនោះគឺនប៊ីបានមានប្រសាសន៍ជុំវិញបញ្ហាថាអ៊ីតបាអ៊ូស៊ុនានិលអ៊ូម៉ាមីសអល់ម៉ាឌីយ៉ា
មានន័យថាអ៊ុម្មាត់មូហាម៉ាត់នឹងដល់ពេលវេលាមួយគេធ្វើតាមមាគីឬក៏ការអនុវត្តរបស់ប្រជាជនមុនគឺមុនណាណាគឺពួកយ៉ាហូឌីពួកណាសរ៉ានីចឹងនប៊ីយើងមូហាម៉ាត់សាឡាមលោកបានប្រាប់មកហើយនៅក្នុងប្រសាសន៍របស់លោកថាឡាតាគូមូសាអាតូហាតាតាខូដាអ៊ុមម៉ាទីបិអខ្ឌិលកូរូនីកបលហាشبرا بشبر وذراعا بذراع فقيل يا رسول الله كفارس والروم فقال ومن الناس إلا أولئك ហើយរបាយការណ៍មួយទៀតថាយ៉ារ៉ាស៊ូលុលឡោះអលយ៉ាហ៊ូដវ៉ាន់ណាសរ៉ាកលហ្វាម៉ាន់ហាឌីសនេះមានបញ្ជាក់នៅក្នុងគីតាបប៊ូខារីនិងមូស្លីមមានន័យថាម៉េចមានន័យថាថ្ងៃគីយ៉ាម៉ាត់នឹងមិនទាន់មកដល់ទេលុះត្រាតែប្រជាពលរដ្ឋរបស់ខ្ញុំនេះព្រមទទួលយកការអនុវត្តតាមអ្នកដែលសត្វវត្តមុនពួកគេសូម្បីតែគេដើរមកចំអាមក៏អ៊ុម្មាត់របស់ខ្ញុំដើរមកចំអាមហើយប្រសិនបើពួកគេអ៊ុម្មាត់មុនគេដើរមកមហាត់អ៊ុម្មាត់របស់ខ្ញុំក៏ដើរមកហាត់ដែរពេលនោះសាហាបបានសួរនប៊ីសសឡាមថាយ៉ារ៉ាស៊ូលឡោះតើអ៊ុម្មាត់មូហាម៉ាត់នឹងអនុវត្តតាមពួកហ្វារីស៊ីនឹងរូមមែនទេណាប៊ីថាចុះមានអ្នកណាក្រៅពីមួយនឹងទៀតរីវាយ៉ាត់មួយទៀតពេលដែលសាហាបសួរណាប៊ីថាសួរថាយ៉ាហូឌីនិងណាសរ៉ានីមែនទេយ៉ារ៉ាស៊ូលឡោះដែលអ៊ុម្មាត់មូហាម៉ាត់នឹងអនុវត្តតាមណាប៊ីថាហ្វាម៉ាន់ចុះមានអ្នកណាផ្សេងពីពួកនឹងទៀតចឹងអ្វីដែលណាប៊ីយើងមូហាម៉ាត់សាឡាមបានរំលឹកប្រាប់យើងតាំងពីរាប់ពាន់ឆ្នាំមកហើយឥឡូវនេះវាចូលដល់ដំណាក់កាលនេះហើយអ្វីដែលមាននៅក្នុងយ៉ាហូឌីនិងណាសរ៉ានីអ៊ុម្មាត់មូហាម៉ាត់ចម្លងយកទាំងអស់អត់មានឲ្យផុតទេមានទេកម្មវិធីរៀបអភិវីឲ្យកាត់ដុំខេកមានទេវិធីឡើងផ្ទះឲ្យកាត់ដុំខេកមានទេឥឡូវមានទាំងអស់មានទេវិធីបន់ផ្សេងផ្សេងដែលវាមិនមែនអ្វីដែលឥស្លាមបង្កប់ប្រើបន់សង្សារបន់នេះអពុកម្ដាយស្រឡាញ់មាតាបិតាវាល្អហើយរូបភាពនេះសាសនាឥស្លាមឲ្យស្រឡាញ់មាតាបិតារហូតមិនមែនចាំមួយឆ្នាំយកតែមួយថ្ងៃទេអញ្ចឹងបានថតចម្លងទាំងអស់នេះយកមកដាក់នៅក្នុងខ្លួនឆ្លងឆ្នាំសម្បែងយ៉ាងអ៊ីសាសម្បែងយ៉ាងសវ័តបានសម្យ៉ាងទេវល់ទៅឆ្លងឆ្នាំម៉ោង11ម៉ោង12រហូតដល់ម៉ោង1ម៉ោង2មកវិញដេញងើបមិនរួចទេអានឹងឬរបស់អ៊ីស្លាមរបស់យ៉ាហូឌីរបស់ណាសរ៉ានីទាំងអស់អ្នកខ្លះឆ្លងពីខេត្ត1មកខេត្ត1ប្រឈមនឹងគ្រោះថ្នាក់ផ្សេងផ្សេងទាំងយប់ដើម្បីមកឆ្លងឆ្នាំនេះហើយអ្វីដែលនប៊ីយើងមូហាម៉ាត់សាឡាមលោកបានប្រាប់ថាមកជំហានណាក៏ដោយអ៊ុម្មាត់មូហាម៉ាត់នឹងតាមពួកយ៉ាហូឌីនៅស្រានីសូម្បីតែមកចំអាមគឺមិនអត់ហ៊ានឲ្យខុសទេដល់ទៅពេលទៅតាមអញ្ចឹងនេះត្រូវបកកើទ្រឹស្ដីឬក៏យកហេតុផលនេះហេតុផលនោះមកពង្រឹងអាទង្វើខុសនេះនៅក្នុងសាសនាអ៊ីស្លាមថានឹងគឺវាមានអីល្អតាសួរថាបើអ្វីដែលអល់ឡោះជាម្ចាស់បានដាក់មកនប៊ីមូហាម៉ាត់សាឡាមបាននាំមកវាមិនល្អជាងទេឬរអ្វីដែលផ្សេងពីអ្វីដែលអល់ឡោះនឹងរ៉ាសូលបាននាំមកវាពិតជាសុណាស់របស់នប៊ីល្អជាងមីគីនេះវាល្អជាងនេះជាទស្សនៈនៅក្នុងសាសនាអ៊ីស្លាមរបស់យើងចឹងកាលនេះហើយដែលនប៊ីបានប្រាប់ថាថ្ងៃគីយ៉ាម៉ាត់នឹងមិនមកដល់ទេបើសិនជាដំណាក់កាលនឹងមិនអត់តមកដល់ឥឡូវបើសិនបើយើងទទួលស្គាល់ថាដំណាក់កាលនឹងមកដល់មានន័យថាថ្ងៃគីយ៉ាម៉ាត់គិតហើយនេះគឺអ្វីដែលនប៊ីយើងមូហាម៉ាត់សាឡាមបានរំលឹកប្រាប់នេះគឺជាហេតុផលមួយដែលធ្ងន់ធ្ងរណាស់ហើយយើងឃើញថាភាពគ្រោះថ្នាក់បំផុត
សម្រាប់ប្រជាពលរដ្ឋមូហាម៉ាត់នៅពេលអាគិរ្ទ្ទិសម័ននេះដែលកើតឡើងរហូតដល់តាមយេហូឌីណាស្រានីដោយមិនងាកក្បាលទេអ្នកខ្លះនោះណាដោយសារអត់មានអិលមូនៅក្នុងខ្លួនអត់មានចំណេះដឹងដែលជាមូលដ្ឋានគ្រឹះសម្រាប់ញែករវាងខុសនិងត្រូវអានេះហើយជាមូលហេតុផ្ទុយទៅវិញប្រសិនបើបុគ្គលឬក៏មានអិលមូនៅក្នុងខ្លួនដែលជាអិលមូពិតប្រាកដដែលមានបញ្ជាក់ដោយកូរ៉ានឬក៏ហាឌីសនប៊ីយើងមូហាម៉ាត់សុសឡាមដែលបង្ហាញពីអ្វីដែលកើតឡើងនៅគ្រោះថ្នាក់នៅអាគិរ្ទ្ទិសម័ននេះច្បាស់ជាគាត់អាចញែកបានហើយអញ្ចឹងវាគួរតែយើងរំលឹកគ្នាហើយរំលឹកគ្នាទៀតថារៀនសូត្រគឺជាមូលដ្ឋានគ្រឹះសម្រាប់តម្រង់ទិសហើយមិនអាចរុញយើងជាម្ចាស់ដែលអ្នកដែលមានអិលមូនេះទៅផ្លូវខុសបានទេជាងសំខាន់ស្វែងយល់ត្រូវមានចំណេះដឹងចិត្តត្រូវមានចំណេះយ៉ាងអញ្ចឹងប្រសិនបើវារបស់យើងវាហួសទៅហើយកូនចៅរបស់យើងតម្រង់ទិសវាហើយហើយការរៀនសូត្រនេះមិនប្រកាន់ថាវ័យហួសទៅហើយអីទេគឺទ្រឹស្ដីមួយដែលវាហួសសម័យការរៀនសូត្រគឺយើងមានតែគ្រប់អាយុកាលទាំងអស់ឲ្យតែចឹងគឺយើងអាចរៀនបានតាមរយៈការស្ដាប់តាមរយៈការដេញដោលសួរជាសំណួរពិតមែនតែយើងមិនបានជាសរសេរមិនបានកត់ត្រាដោយអ្វីដែលក្មេងៗគាត់បានកត់ត្រាឆាប់ចងចាំគឺយើងអាចជាសំណួរអានោះហើយគឺជាការរៀនសូត្រប៉ុន្តែបើត្រង់អង្គុយថាអង្គុយនៅស្ងៀមហើយគេថាលិនមិនមានអិលមូទេវានឹងមិនមានមែនព្រោះដោយសារយើងអង្គុយស្ងៀមតែការស្វែងយល់នេះគឺមិនអាចបញ្ចប់បានទេចំណុចមួយទៀតតកតងនឹងបញ្ហាឬក៏ហាឌីសមួយទៀតដែលនប៊ីបានបញ្ជាក់ជុំវិញបញ្ហានេះដែរថាអាគិរ្ទ្ទិសម័នទៅគឺបើសិនជាយ៉ាហូឌីនៅស្រនីនេះវាប្រើឯងចូលទៅក្នុងរុនសាប់បបណាអ៊ូម៉ាត់គាត់ក៏ចូលដែរបើគេប្រើអញ្ចឹងក៏ត្រូវតែចូលដែរព្រោះវាត្រូវ 100% តាមអញ្ចឹងនេះគឺជារឿងមួយដែលសោកស្ដាយដែលយើងមានសាសនាអ៊ីស្លាមមួយដែលអល់ឡោះទូស្គាល់យើងមានផ្លូវមួយដ៏ត្រង់ត្រូវដែលអល់ឡោះជាម្ចាស់ធានាគឺផ្លូវដែលដឹកនាំដោយឬក៏នាំមកដោយព្យាការីរបស់ទ្រង់គឺនប៊ីមូហាម៉ាត់សាសឡាមប៉ុន្តែបែរទៅជាអ៊ូម៉ាត់មូហាម៉ាត់ឃ្លាតឆ្ងាយឬក៏ដោះខ្លួនចេញទៅវិញដែលយកអីយកការគិតរបស់ខ្លួនថាវាល្អតាមានអីអាក្រក់ហីហ៎ចឹងប្រសិនបើអល់ឡោះទទួលយកអានឹងអត់អីទេតែបើអល់ឡោះអត់ទទួលស្គាល់ទេយើងត្រូវចងចាំថានោះគឺជាប្រការមួយដែលមិនប្រសើរហើយសម្រាប់អ្វីដែលអល់ឡោះជាម្ចាស់បានមកគាត់ប្រាចំណុចមួយទៀតដែលនប៊ីយើងមូហាម៉ាត់សាសឡាមថាមុននឹងដល់ថ្ងៃគីយ៉ាម៉ាត់គឺនឹងមានបុគ្គលមួយចំនួនអះអាងថាខ្លួនឯងជារ៉ាសូលបន្ទាប់ពីនប៊ីចុងក្រោយគឺនប៊ីមូហាម៉ាត់សាសឡាមចឹងនប៊ីបានប្រាប់ហើយថាវានឹងមានអ្នកដែលអះអាងថាខ្លួនឯងជារ៉ាសូលក្នុងពេលដែលរ៉ាសូលចុងក្រោយគឺរូបគាត់អល់ឡោះបញ្ជាក់ក្នុងកូរ៉ានខតមិននប៊ីយីនជានប៊ីគឺជានប៊ីចុងក្រោយហើយនប៊ីថាគ្មាននប៊ីណាបន្ទាប់ពីខ្ញុំទៀតទេប៉ុន្តែទន្ទឹមនឹងក៏ដោយក៏នៅមានអ្នកដែលអះអាងថាខ្លួនឯងជារ៉ាសូលជាងបានជាយើងតែងតែរំលឹកគ្នាថាតំណែងរ៉ាសូលតំណែងនប៊ីគឺជាអ្នកចាត់ចែងតែមួយគត់គឺអល់ឡោះស៊ុបហានតាឡាប៉ុណ្្នឹងហើយក៏មនុស្សនៅតែតាំងខ្លួនឯងម្ដងយកតំណែងនេះដែរគ្មាននរណាមួយអាចធ្វើបានទេក្រៅពីបុគ្គលដែលអល់ឡោះបានជ្រើសរើសជាយើងមើលនប៊ីយើងមូហាម៉ាត់សាសឡាមលោកបានរំលឹកនៅក្នុងហាឌីសរបស់លោកថាឡាតាគូមូសាអាតូហតាយុបអាសូដាជាលូណាកាដាប៊ូណាកូរីប៊ុនមីន30គុលលូហុំយាសអ៊ូមអាននហូរ៉ាសូលុលឡោះសលឡាឡាហ៊ីសាឡាមានន័យថាថ្ងៃគីយ៉ាម៉ាត់នឹងមិនទាន់មកដល់ទេលុះត្រាតែគេតែងតាំងឬក៏អ្នកដែលគិតថាខ្លួនឯងនឹងត្រូវបានគេតែងតាំងថាខ្លួនឯងជាដាច់យ៉ាលូនមានន័យថាជាអ្នកដែលបំពេញជាអ្នកដែលដាច់យ៉ាល
អ្នកដែលដើររំលងច្បាប់របស់អល់ឡោះស៊ុបហានតាជាម្ចាស់កាザប៊ូនហើយជាអ្នកដែលភូតកុហកកូរីប៊ុនមីន30នប៊ីថាប្រហែលជា730អ្នកឃើញទេអ្នកដែលអាងថាជារ៉ាសូល730អ្នកគុលលូហុមអ្នកទាំងអស់នោះយ៉ាងម៉េចយេសអ៊ូមអានហ៊ូរ៉ាសូលុលឡោះអ្នកទាំងអស់នោះគឺអះអាងខ្លួនឯងគ្មានណាមួយទទួលស្គាល់ទេអះអាងខ្លួនឯងតែខ្លួនឯងជារ៉ាសូលរបស់អល់ឡោះស៊ុបហានតាជាម្ចាស់ឃើញទេมันធម្មតាទេណាมันធម្មតាទេมันមិនតំណែងទូយតំណែងរ៉ាសូលហើយតំណែងរ៉ាសូលយើងមានចាត់ចែងខ្លួនឯងណាគឺអល់ឡោះជាអ្នកចាត់ចែងប៉ណ្ណឹងក៏មនុស្សជ្រៀតចូលអាតំណែងនេះដែរដើម្បីអីដើម្បីបោកប្រាស់មនុស្សបន្តអញ្ចឹងនៅពីថាជិត30អ្នកនេះមិនមែនជារឿងមួយធម្មតាទេច្រើនណាស់ជិត30អ្នកហើយវាជារឿងពិតមែនហើយនេះមួយទៀតនប៊ីយើងក៏បានបញ្ជាក់ផងដែរថាឡាតាគូមុសាអតុហតាតលហិកូកបាអ៊ីលូមីនអ៊ុមម៉ាទីអលបិលមុស្រីគីណាវ៉ាហតាយ៉ាប៊ូឌូអលអូសានវ៉ាអិននហូសាយ៉ាគូនូហ្វីអ៊ុមម៉ាទី30កាザប៊ូណាគុលលូហុមយ៉ាហ្ស៊ូមអាននហូនប៊ីយុនវ៉ាអានាខាតមុននប៊ីយីនឡានប៊ីយ៉ាបាឌីនៅក្នុងគីតាបស៊ុនានអប៊ូដាវូដបានបញ្ជាក់ដូចនេះឯងនប៊ីបានមានប្រសាសន៍ថាថ្ងៃគីយ៉ាម៉ាត់នឹងមិនទាន់មកដល់ទេរហូតដល់កុលសម្ព័ន្ធរបស់ពពួកអារ៉ាប់មួយចំនួននេះនៃអ៊ុម៉ាត់របស់ខ្ញុំនឹងគឺវាភ្ជាប់ឬក៏វាតាក់ទងនឹងបញ្ហាពពួកជាមួយនឹងឬក៏ប្រព្រឹត្តទង្វើមុស្រីគីនទៅពេលជ្រែកនឹងអល់ឡោះជាម្ចាស់មានន័យថាអ៊ុម៉ាត់របស់ខ្ញុំមួយចំនួននៃកុលសម្ព័ន្ធនឹងគឺងាកទៅរកការជ្រែកនឹងអល់ឡោះជាម្ចាស់ហើយរហូតដល់ពួកគេគោរពអលអូសានរូបសំណាកដែលផ្សេងយកអល់ឡោះជាម្ចាស់យកធ្វើជាម្ចាស់ហើយអ៊ុម៉ាត់របស់ខ្ញុំនឹងមានឬក៏នឹងជួបម្នាក់ដែលកុហកភូតកុហកបំផុតចំនួនប្រហែលជា30នាក់ហើយពួកគេម្នាក់ៗអាងថាខ្លួនឯងជានប៊ីហើយរូបខ្ញុំនេះជានប៊ីចុងក្រោយគឺបំផុតក្នុងចំណោមបណ្ដានប៊ីព្រោះគ្មាននប៊ីណាបន្ទាប់ពីខ្ញុំទៀតទេអីនប៊ីថាគ្មាននប៊ីណាបន្ទាប់ពីគាត់ទេប៉ុន្តែទន្ទឹមនឹងក៏មានអ្នកមនុស្សប្រហែលជា30នាក់ខ្លួនឯងជានប៊ីនេះហើយជាហេតុផលអ្នកខ្លះបើសួរបីជាខ្លួនឯងមិនខ្លួនខ្លួនឯងជានប៊ីក៏ដែរប៉ុន្តែខ្លួនឯងចេញច្បាប់កំណត់ច្បាប់ខុសពីអ្វីដែលច្បាប់អ៊ីស្លាមកំណត់មកអានោះហើយគឺជ្រៀតជ្រែកកិច្ចការរបស់រ៉ាស៊ូលុលឡោះសឡាមតែមួយគត់ព្រោះគ្មានច្បាប់សាសនាអ៊ីស្លាមណាដែលបន្ទាប់ពីនប៊ីត្រូវបានច្បាប់កំណត់មកទេព្រោះបញ្ចប់ត្រឹមនប៊ីមូហាម៉ាត់សឡាមហើយច្បាប់ដែលអល់ឡោះកំណត់មកត្រឹមរ៉ាស៊ូលគឺនប៊ីមូហាម៉ាត់សឡាមនេះឯងហើយដល់លមានម្នាក់មកចេញច្បាប់អញ្ចេះមកចេញច្បាប់ចំពោះពីច្បាប់របស់អល់ឡោះមានន័យថាយើងជ្រៀតជ្រែកចូលកិច្ចការអល់ឡោះជាម្ចាស់បានកំណត់មកលើរ៉ាសូលតែមួយគត់គឺនប៊ីមូហាម៉ាត់អញ្ចឹងទាំងអស់នេះហើយដែលនប៊ីថាថ្ងៃគីយ៉ាម៉ាត់គៀកមកដល់បើសិនជាលេចចេញអ្នកទាំងអស់នោះហើយវាជារឿងពិតមែន30អ្នកដែលអ៊ុលម៉ាបានលើកឡើងគឺជិត30អ្នកនេះគឺអត់ខុសទេសម័យខូលីហ្វាក៏ប្រឆាំងហើយបន្តមកទៀតគឺអ្នកដែលបន្តមកនេះគឺប្រឆាំងទាំងអស់អ្នកដែលអួតខ្លួនថាជានប៊ីនៅក្នុងតន្ទើមួយទៀតដែលនប៊ីបានរំលឹកប្រាប់គឺអ៊ីនទីសារុលអលអាំមានន័យថាតន្ទើគីយ៉ាម៉ាត់មួយដែលនប៊ីបានមានប្រសាសន៍ថាឡាតាគូមុសាអាតុហតតាយាស៊ីរុរ៉ាកីប៊ូបៃណាលអ៊ីរ៉ាកីវ៉ាមក្កាឡាយ៉ាខោហ្វូអ៊ីឡាដុលាលាតារីកអ៊ីនទីសារុលអលអាំមានន័យថាសេចក្តីសុខសន្តិភាពតាមផ្លូវដំណើរឬក៏តាមតំបន់មួយទៅតំបន់មួយគឺទទួលបានសេចក្តីសុខមានន័យថាអត់មាន
សង្គ្រាមអត់មានអ្នកដែលតាមចោលប្លន់ឬក៏ចោលលួចអីមានអ្នកធ្វើដំណើរទៅគឺទទួលបានសុវត្ថិភាពពេលណាហើយដែលពិភពលោកនេះទទួលបានសេចក្តីសុខសន្តិភាពប្រភេទនោះនបីថានោះគឺជាអាឡាម័តគីយ៉ាម៉ាត់នបីថាថ្ងៃគីយ៉ាម៉ាត់នឹងមិនទាន់មកដល់ទេរហូតលុះត្រាតែដល់ដំណាក់កាលមួយគឺអ្នកដែលធ្វើដំណើរចន្លោះពីទឹកដីអ៊ីរ៉ាក់ទៅមកកាសនេះហើយគេអត់មានខ្លាចអីទាំងអស់មានតែគ្មានការភ័យខ្លាចអីដោយសារវាទទួលបាននូវសុខសន្តិភាពសឡាម័តតាមផ្លូវលិលាដលាលាត់តរីកលើកលែងអ្វីដែលគាត់ខ្លាចក៏ខ្លាចក្នុងវិញផ្លូវទេគាត់មិនផ្លាចអ្នកណាមួយធ្វើបាបទេអញ្ចឹងនេះគឺជាសន្តិភាពមួយដែលនប៊ីថាបើសិនជាដល់ដំណាក់កាលនោះនោះហើយគឺតន្ទើគីយ៉ាម៉ាត់នឹងមកដល់ព្រោះនប៊ីបានប្រាប់ណាពីចន្លោះពីអ៊ីរ៉ាក់ទៅមកកាសបើសិនជាទទួលបាននៅសុខសន្តិភាពធ្វើដំណើរហ្នឹងគឺសឡាម៉ាត់ហើយមែនហ្នឹងគឺគៀកថ្ងៃគីយ៉ាម៉ាត់ហើយព្រោះនៅលើទឹកដីអារ៉ាប់នេះកាលពីមុនណារាប់រយឆ្នាំមុននេះមិនយូរទេអ្នកដែលទៅធ្វើហាជីឬក៏ទៅធ្វើអ៊ុំរ៉ាគ្មានសុវត្ថិភាពទេប្រសិនបើមិនជួលកុលសម្ព័ន្ធណាមួយដើម្បីធានាការពារក្នុងពេលដែលខ្លួនកំពុងតែធ្វើហាជីធ្វើអ៊ុំរ៉ាព្រោះវាពោពេញដោយមនុស្សហិង្សាពោពេញដោយការឆក់ប្លន់អញ្ចឹងអ្នកដែលទៅធ្វើហាជីហ្នឹងគឺទៅដល់តំបន់ដែលទៅធ្វើហាជីត្រូវតែរកកុលសម្ព័ន្ធណាមួយដែលមានអំណាចដែលមានអ្នកការពារគ្រប់គ្រាន់បងលុយបងកាក់ឲ្យគេទៅហើយគេការពារពីការចេញដំណើរធ្វើហាជីរហូតដល់វិលមកតំបន់ដែលយើងចេញចាក់ចេញទៅប្រទេសរបស់យើងវិញគឺត្រូវតែអញ្ចឹងបើមិនអញ្ចឹងទេគឺมันអាចទៅធ្វើហាជីបានទេដោយសារអីដោយសារវាជួបនៅបញ្ហាមានអ្នកលួចមានអ្នកប្លន់មានអ្នកធ្វើបាបគេទៅដើម្បីយកស្បៀងយកអីពីអ្នកហាជីអញ្ចឹងអញ្ចឹងបានជាពេលបច្ចុប្បន្ននេះប្រទេសដែលគ្រប់គ្រងមកកាសម៉ាឌីណាស់នេះគឺគាត់យកចិត្តទុកដាក់បំផុតសម្រាប់អីសម្រាប់ធានាអ្នកដែលទៅធ្វើហាជីប្រសិនបើតវ៉ាដែលទៅធ្វើហាជីដឹងអំពីទំហំនៃការយកចិត្តទុកដាក់ចំណាយដើម្បីអីដើម្បីឲ្យសុខសន្តិភាពកើតមានចំពោះអ្នកធ្វើហាជីនេះណាយើងស្ងើចសរសើរមកមិនអាចថាមិនសរសើរបានទេគឺប្រទេសអារ៉ាប៊ីសាអូឌីតនៅពេលបច្ចុប្បន្ននេះក៏ដូចជាកន្លងមកនេះគឺយកចិត្តទុកដាក់បំផុតហើយចំណាយអីក៏ចំណាយដែរដើម្បីធ្វើម៉េចឲ្យអ្នកហាជីនេះគឺសុខស្ងាត់យើងគិតមកនេះដើម្បីសុខស្ងាត់ប្រយ័ត្នណាប្រយ័ត្នមែនទេព្រោះវាជាភារកិច្ចរបស់ពួកគាត់ចឹងអ្នកដែលទៅធ្វើហាជីយើងឃើញហើយយើងមើលចុះតំបន់កន្លែងដែលយើងទៅស្នាក់នៅពិតមែនដែលយើងទៅតាមក្រុមហ៊ុនយើងបង់លុយបង់កាក់ប៉ះសិនជាមិនមានការរៀបចំឬក៏ធានាសវត្ថិភាពឬក៏ការគ្រប់គ្រងបានល្អល្អន់ទេមិនដឹងជាមនុស្សត្រូវគ្រោះថ្នាក់យ៉ាងម៉េចទេពីព្រោះយើងមើលសម័យកូវីដនេះអាល់ហាំឌុលឡាគឺយើងផុតហើយណាតែមុននឹងមនុស្សយ៉ាងតិច6លានអ្នក7លានអ្នកក្នុងការធ្វើហាជីមួយឆ្នាំអញ្ចឹងប្រសិនបើខ្វះការគ្រប់គ្រងគឺប្រកាសជាมันអាចស្លាប់បាត់បានទេព្រោះមនុស្សពេលខ្លះគ្រោះថ្នាក់ណាស់ក្រិនរត់ជន់គ្នានេះគឺស្លាប់រាប់រយនាក់រឿងពិតមកឡានរំលឹកបន្តិចនៅពេលដែលយើងទៅនិស្សិតដែលបានចេញទៅរៀននៅទីនោះណាកាលពីមុនស្ពានដែលគេធ្វើពេលបច្ចុប្បន្ននេះឲ្យមានប្រមាណជន់សម្រាប់គប់ទៅតាមគេហៅថាអីទ្វីបមួយមួយដល់អាស៊ីគប់មួយជន់ទៅអឺរ៉ុបគប់មួយជន់ទៅខាងអាហ្វ្រិកមួយជន់ទៅនេះដើម្បីអីដើម្បីសម្រួលអញ្ចឹងមុននឹងធ្វើស្ពានដែលធ្វើហើយពេលបច្ចុប្បន្នដើម្បីតទៅធ្វើហាជីឥឡូវនេះវាស្រួលណាគប់នឹងចូលទៅដល់គោលគប់តែម្ដងកាលពីមុនណាថ្ងៃទី10ថ្ងៃដែលយើងសង្វេះយ៉ាងរយ៉ានៅតាមគ្រប់តំបន់ទាំងអស់នៅទូទាំងពិភពលោកថ្ងៃនេះថ្ងៃហាជីដែលគប់គោលធំគេឲ្យឈ្មោះថាយមរតុលគុបរោយមរតុលគុបរោហ្នឹងដូចជាគោលដូចជាយើងឧទាហរណ៍ថាសមេសិតហ្នឹងវាមកចំហៀងទេទូចតែគោលហ្នឹងហើយមនុស្សរាប់លានអ្នកចូលទៅគប់ពេលនឹងមិនដឹងថាគ្រោះថ្នាក់
ពួកសម័យហ្នឹងពួកឥឡិនតរៀនសម័យចំនួនទី3នេះគឺតន់គឺកម្លាំងនៅពេញហើយហ្នឹងគឺថាពាក់តាអ៊ីហ្រ៉ាមខាងក្រោមហើយខ្សែក្រវ៉ាត់ហ្នឹងរត់ឲ្យណែនមកខាងលើក៏អត់មានអ៊ីហ្រ៉ាមទេពួកអត់អាចទប់បានទេជួនកាលចូលទៅ3ដងមិនទាន់បានគប់ផងមនុស្សវាច្រើនពេកច្រើនហើយក្នុងពេលហ្នឹងគឺស្ពាននឹងមានតែមួយជាន់នេះហើយអ្នកដែលនៅពីលើស្ពានតែគប់នៅគល់ខាងលើដើម្បីធ្លាក់មកចូលកន្លែងតែមួយនេះណាអាខាងលើនោះក៏វាណែនដល់មនុស្សដល់ណែននេះទៅវាឡើងលើយមនុស្សយើងបជ្រៀតវានេះឡើងលើផុតដៃស្ពានធ្លាក់មកក្រោមជួនកាលមួយម៉ោងស្រាប់30នាទីក៏មានដែរចាំត្រង់នឹងក្រោមនេះដល់លើអត់ទេហើយទំហំនៃការធ្វើស្ពានដើម្បីយមរតុលគប់រឬក៏យមរតហ្នឹងណាមិនដឹងប្រមាណលានលុយទេស្ពានហ្នឹងយើងទៅយើងធ្វើអាយីយើងឃើញណាអញ្ចឹងវាមានន័យថាការទទួលខុសត្រូវការយកចិត្តទុកដាក់ហ្នឹងគឺខ្ពស់ណាស់បើសិនជាយើងប្រៀបធៀបតាំងពី100ឆ្នាំជាងមុនហើយមកដល់ពេលបច្ចុប្បន្នហើយការសម្រួលនៃការធ្វើហ្នឹងគឺកាន់តែច្រើនទៅទៀតយើងមើលគម្រោងដែលពង្រីកគេហៅថាពង្រៀបដីឲ្យវារៀបណាគឺយើងដឹងហើយតំបន់មកកាសអ្នកធ្វើហាជីហ្នឹងវាជាតំបន់ភ្នំបើសិនជាលិនចាំឯកសារនេះមិនខុសទេគេថាគោលការណ៍អនាគតទៅនេះគឺសំណូមពររបស់អ្នកអ៊ីស្លាមទូទាំងពិភពលោកសូមឲ្យប្រទេសអារ៉ាប៊ីសាអូឌីនេះទទួលយកអ្នកហាជីឲ្យបាន10លានអ្នកក្នុងមួយឆ្នាំព្រោះអ៊ីស្លាមវាច្រើនអានោះបើសិនជាលិនចាំព័ត៌មាននេះមិនខុសទេអញ្ចឹងនៅមកកាសនេះដាក់បានទេមនុស្ស10លានអ្នកពួកវាត្រូវប៉ះគ្នាទាំងអស់គ្មានកន្លែងទេ10លានអ្នកពួកវាជាលក្ខណៈភ្នំណាអញ្ចឹងឥឡូវរដ្ឋាភិបាលនឹងចំណាយលុយប្រមាណកោតនេះដើម្បីទិញផ្ទះប្រជាជនឲ្យថ្លៃដីដែលថ្លៃបំផុតនៅលើពិភពលោកគ្មានណាថ្លៃជាងមកកាសទេមកការ៉េបើតាមមើលអាជានឹងសាអ៊ីនឹងមិនដឹងប្រមាណ400,000ដុល្លារទេក្នុងមកការ៉េហើយស្ដាច់ណែរដ្ឋាភិបាលលោកចំណាយជាងពង្រីកម្ដងទិញម្ដងពេកកាលណាពង្រីកអានឹងបានហើយបានទទួលយកមនុស្ស10លានអ្នកបានបើមិនចឹងទេមនុស្សគាត់តែជន់នេះគាត់ស្លាប់អត់ទេប៉ុន្តែវាខុសគ្នាពីទឹកដីនៅម៉ាឌីណាម៉ាឌីណាគឺដីស្មើអញ្ចឹងចំណុចនេះបានជាយើងប្រៀបធៀបថាកាលដែលយើងអសន្តិសុខណាយើងធ្វើអីបានគាត់បានដែរដល់ទៅពេលណាដែលយើងមានសឡាមតសន្តិសុខមកវាសុខភាពយើងធ្វើអីបានមកសារីឃើញទេអញ្ចឹងឧទាហរណ៍នេះដែលនបីបានលើកឡើងនេះគឺវាមិនខុសទេប្រទេសណាក៏ដោយតំបន់ណាក៏ដោយកាលណាវាមានសង្គ្រាមវាមានអីហើយគ្មានបានសម្រេចយ៉ាងបានទេដោយអ្នកខ្លះថាកាន់អល់ឡោះក៏វត្តលេងក្របហោះពីលើវើមកមានគ្រូសុខអីណាមិនដឹងសយុទ្ធមិនដឹងរុកទេរឿងនេះពិតប៉ុន្តែយើងអល់ហាំទៅឡាសម័យនេះកើតមកដូចថាវាចំកន្លែងស្លាមាត់យើងអរគុណអីហ៎អញ្ចឹងបានថាកន្លែងនេះដែលនប៊ីបានប្រៀបធៀបនេះថាពេលណាដែលវាជួបដំណាក់កាលនេះជាតន្តេកិយាមាត់តន្តេកិយាមាត់ដែលនប៊ីលោកបានរំលឹកនេះឡាអ៊ីឡាហ៊ីឡាឡាតាសាឡានសុំលើកយកតែចំណុចណាដែលសំខាន់ដែលតាក់ទងនឹងបញ្ហាដែលយើងឃើញថាហេតុដែលត្រឹមត្រូវបញ្ជាក់ប្រាប់ដែលអាចថាជាអំណះអំណាងនោះចំណុចមួយទៀតគឺថាលិនចូលរួមនៅសិហាថ្ងៃនេះក៏លិនលើកយកចំណុចមួយទៀតដែលនប៊ីបានបញ្ជាក់ថាតន្តេកិយាមាត់នឹងមកដល់ឌីអ៊ុលអាម៉ាណាការបាត់បង់នៅអាម៉ាណាអញ្ចឹងថាណាការបាត់បង់នៅអាម៉ាណាអាម៉ាណាយើងដឹងទាំងអស់គ្នាហើយថាគឺអ្វីដែលច្បាប់ប្រើមកយើងដាក់ឲ្យចំកន្លែងរបស់វាឧទាហរណ៍ក្នុងមសិទ្ធមួយលុយម៉ាលត្រូវប្រើឲ្យចំកន្លែងមកវាអាហ្នឹងអាម៉ាណាស់មួយដែលយើងត្រូវប្រើបើសិនជាគេផ្ញើអីយើងត្រូវអនុវត្តឲ្យចំកន្លែងរបស់វាមិនមែនហ្នឹងគេផ្ញើយើងមួយអាទិត្យក្រោយលែងទទួលស្គាល់អាហ្នឹងគេហៅថាមិនមែនអាម៉ាណាស់ទេតួនាទីក៏ដូចគ្នាដែរត្រូវមានអាម៉ាណាស់ថ្នាក់ដឹកនាំអ៊ីស្លាមអ្នកដែលមានតួនាទីប៉ុន្មានត្រូវមើលការខុសត្រូវនឹងអ្នកអ៊ីស្លាមយ៉ាងម៉េច
គឺអានេះជាអាម៉ាណាចឹងនប៊ីថាពេលណាហើយដែលបាត់បង់អាម៉ាណាថ្ងៃគីយ៉ាម៉ាត់មកដល់ហើយនប៊ីថាអ៊ីザឌុយអាទិលអាម៉ាណាហ្វាន់តាស៊រីសាពេលណាដែលបាត់បង់អាម៉ាណាគឺហ្វាន់តាស៊រីសារងចាំដល់ថ្ងៃគីយ៉ាម៉ាត់ទៅគឺនឹងមកដល់ហើយនប៊ីថាចឹងកាលពេលអាប៊ូហ៊ូរ៉ៃរ៉ាឌីយ៉ាឡោះអានហ៊ូដែលជាអ្នករីវ៉ាយ៉ាត់ហើយគាត់បាននិយាយថាកៃហ្វៃដូអាតូហាយ៉ារ៉ាស៊ូលឡោះសាវ៉ាត់សួរនប៊ីភ្លៀងថាយ៉ារ៉ាស៊ូលឡោះពាក្យថាបាត់បង់អាម៉ាណាស់នឹងយ៉ាងម៉េចយ៉ារ៉ាស៊ូលឡោះកាលនប៊ីបានឆ្លើយថាអ៊ីザអ៊ុស្នីដលអមរ៍អ៊ីឡាហ្គៃរីអាហ្លីហ្វាន់តាស៊រីសានប៊ីថាពេលណាដែលកិច្ចការណាមួយដាក់ខុសកន្លែងអូម៉ាកិច្ចការនេះរបស់លុយនេះត្រូវប្រើប្រាស់លើនេះឬជាកម្មសិទ្ធិរបស់នេះយើងដាក់ខុសកន្លែងអានឹងនប៊ីថារងចាំថ្ងៃគីយ៉ាម៉ាត់យើងយកអ្វីដែលនប៊ីបានប្រាប់យើងរាប់ពាន់ឆ្នាំនេះយើងយកមកឆ្លុះបញ្ចាំងនៅក្នុងសហគមន៍របស់យើងអ៊ីស្លាមនេះតើវាបាត់បង់អាម៉ាណាស់ហើយឬនៅនេះហើយជាបញ្ហាដែលយើងត្រូវព្រួយបារម្ភវាអាចនឹងកំពុងតែកើតឡើងហើយវានឹងបន្តកើតឡើងព្រោះជួនកាលដោយសារបាត់បង់អាម៉ាណាស់នឹងហើយបានជារីស្គីអ្នកដែលគេចង់ជួយគេលែងជួយព្រោះវាអត់ពិតឃើញទេយកលុយគេមកធ្វើម៉ាសិនដល់ទៅឡើងឡើងផ្ទះខ្លួនឯងឃើញទេហើយម៉ាសិន5ម៉ែត្រ10ម៉ែត្រឧទាហរណ៍ទៅអស់10000 20000ទេគេឲ្យមក50000ក៏គ្រប់ទៅប៉ុណ្្នឹងដែរហើយនរណាអាម៉ាណាស់ហើយក៏ថាងក៏ខំរោហើយគេខំរោបើសិនជាយើងមិនសុំគេធ្វើម៉េចសិនស្មានគេឲ្យមែនអត់ពួកយើងពេលដែលយើងទៅសុំគេសុំធ្វើម៉េចសិនហើយដល់ហើយថាងលិនទៅសុំហើយយើងយកឈ្មោះយើងជាអាសទៅសុំតាហើយដល់មកឡើងឡើងផ្ទះខ្លួនឯងហើយដុល្លារខ្លួនឯងអាម៉ាណាស់នោះឯណាជើងបងប្អូនខ្លះក៏សួរថាគោកូរ៉បានមិនទួយទួយមិនទួយអាហ្នឹងឯងបាត់បង់អាម៉ាណាស់ទៅប្រាប់គេថាគោប៉ុន្មានគោឆ្នាំនេះថ្លៃ7800ដល់គេឲ្យ7800មកទិញ500ហើយសុំ300ឯទៅណាបើទិញ500បើទិញ800ដល់គេសុំគេមើលបើចេះមានដូចគ្នាក្រដូចគ្នាហ្នឹងបើអាហ្នឹងវាមានអីទៅចំណេញហ្នឹងប៉ុន្តែមិនអញ្ចឹងណាឲ្យតែគោក្បាលមួយក៏ថឹងទិញបានមួយយើងទិញ500មានតែ800ទេមានតែធំប៉ុន្តែអត់ទិញតែពីថាហ្នឹងឯងបាត់បង់អាម៉ាណាឃើញទេរឿងអញ្ចឹងវាបញ្ហាដាក់ខុសកន្លែងតែសុំគេសុំថាគោថ្លៃដល់ទិញមកអាខ្លះណាអាមុខគោវាខ្លួនប៉ែទូចទូចអ្នកខ្លះក៏ថាម្ដាយស្លាប់ហើយទួនណាខ្លះថាម្ដាយខ្លះថាពីម្ដាយងាប់ពីគេថាចឹងអានេះហើយជារូបភាពដែលមិនហ៊ានរិះគន់គ្នាទេជាថាអូអោបកសោបគ្នាដល់ថ្ងៃក្រោយទៅគេហៅទៅសួរទាំងអស់ហ្នឹងហើយបើយើងកុំអោបកសោបនេះទៅវារួចខ្លួនណាធ្វើនឹងទួលទៅប៉ុន្តែបានរីស្គីដែរគេហៅផឹកកាហ្វេដែរគេហុចនេះហុចនោះដែរជានៅស្ងៀមទាំងអានៅស្ងៀមហ្នឹងឯងដល់អល់ឡោះសួរដល់យើងនិយាយរឿងពិតហើយកកេគ្នាហើយកកាយហើយអីមែនទេវារឿងពិតអាម៉ាណាស់គឺម៉ាណាវៈអញ្ចឹងហើយអាម៉ាណាស់នេះនិយាយស្រួលអូឡានមានអាម៉ាណាស់ឡានមានអាម៉ាណាស់ជឿឡានចុះណែអាម៉ាណាស់និយាយស្រួលដល់អនុវត្តវាមិនដូចអញ្ចឹងទេវាមិនដូចស្រួលដូចអ្វីដែលយើងនិយាយទេអញ្ចឹងនប៊ីបានប្រាប់យើងទាំងអស់ថាតន្តាគីយ៉ាម៉ាត់ពេលណាហើយដល់បាត់បង់អាម៉ាណាស់តន្តាគីយ៉ាម៉ាត់គិតមកដល់ហើយយើងពិនិត្យខ្លួនឯងណាតើបងប្អូនទាំងអស់ដែលចូលរួមក្នុងកម្មវិធីយើងពិនិត្យខ្លួនឯងបាត់ហើយនៅអាម៉ាណាស់នេះបាត់ហើយទៅឃើញទេហើយទៅដល់ខែកូរ៉បានគឺខែដែលអ្នកខ្លះថាខែនេះខែវេទនារឿងអាម៉ាណាស់ទៀតហ៎
ជួនកាលគោគេឲ្យទៅមួយទៅដល់វត្តយមអាសល់ផ្លូវមួយហើយគោផ្លូវ4សោះហ្នឹងទៅណាសួរតើអត់មានដឹងទេដឹងទៅណានេះហើយជាបញ្ហាដែលតាក់ទងនឹងបញ្ហាតន្តិកិយាមដែលនប៊ីសុសឡាមលោកបានលើកបញ្ជាក់ប្រាប់ហើយនៅមានច្រើនទៀតណាហើយយើងចងចាំថាតន្តិធំគឺអត់ទាន់មានការរំលឹកមកតន្តិធំ10ហ្នឹងកណាងនប៊ីបញ្ជាក់ថា10ហ្នឹងខ្លាកកើតឡើងគឺឡើងបន្តគ្នារហូតដល់អស់តែម្ដងអស់ពេលហើយចឹងលោកសូមចូលរួមដល់សហព័ន្ធនេះហើយស្អែកសល់ឡោះចាំយើងបន្តទៀតពួកនោះមានច្រើនតាក់ទងនឹងបញ្ហាតន្តិកិយាមតូចតូចនេះهذا وصلى نبينا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله تعالى وبركاته